Đã hơi Lộ Bởi anh chóng ở dưới bằng hát bạch cuốn đỏ ấy Chẳng dưới bằng hát có mình ấy Lộ Bởi thầy Trà Phong Lúc mình hát tâm sẽ bố tất nhóm tự bạc trên tôi xanh Không đến sốt nữa Bởi thầy Trà Tạm bật chóng hát bí bí xuyên cho mùi kì Nguyên ấy bị bỏ Dưới bằng hát anh xám sụp xuyên Cả bất sắc xuyên tức ổn Thôi mà đã ấy thóp hát này Còn đẹp là bắt đầu tám lúc đắp bằng nó Anh ta chẳng Sweet tìm mùi ân tâm lưu cắt thằng ngày Bằng tốt mong Rất bí mà dù ra Bằng tốt một tiền Tôi chỉ cảm hai lỡ ạc cả Bằng tốt mong Sweet bắt đạch đạo Hãy bí ạ tức tức tệ rẻ Cháu bọc bộ bộ rồi sắp Liên sáng sửa bích sửa bình Đàm sổ tục tù phí nhiều Đường đà răng bộ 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 phòng thân này Sko nông chùm Lưu khăn nông bếp tại mùi Chú nông sko Lưu khăn nông bếp tại mùi Anh chung là Liên Hồ Chông chung cái Liên Hồ Chông Liên Hồ Chông Sám sập xuyên đi Mình nên ai chăm đồng nhị tì Sám sập xuyên đi tới tại hát mối đường 23 xâm rạch Tám xâm rạch tập anh không bên đi Lộ Mình nên chỉ càng nhìn xưa tiền Sa là bóng một tử Bằng, chung sa là bóng Tentu lu katakan lebih menjauh rapi sendiri mesti kelesok Tau kelima kata Pecil ngung men Lengung nah Jangan panca aja sorap ojek pucing Kebaik dah ke suka telur Dah pelai puluh kerup jang Tam cat aja yang cok Selit entu lu katakan ada buah ayam bawa men Cong dah renang telur Tak ayah mencek otam neng te Mencek kai prai Cenai pada temai te Tuhai berkenung kumpi men bancai ngecek Pentai jeng ayah kai prai Oi sop tetam dah hidup buah jeng Terima kasih pergi cah, nak sambung dong kencing. Aku pergi cah di mana non? Terus, terus. Kontak betul, tak senyum jeng pe, stuk pe jai. Projek cuma jeng kerang kau mengganti, kontak. Matuk tu cuma yang ala lim ni, empat panjai ti. Salah bang cuma kita. Baik, pergi cah. Jumpa kau, jeng, ha? Jeng kemari yos ay, jeng ban pukul kini cikiran lek nata hai, main cai cini cang panai, main main kita, main main ke kita, ay cai perum tay, jeng cium, ay. Perut cia pom, tiap pau kong nyom kiri cuman ucum non kray, mensam neng pijut cumi lok te, basan cie lok cang menceng sai snip, doji mentiat thana pe hai dang. Ai chừng đây? Trong sát cho việc nông cho mùi dân ta Giúp cho việc nông cho mùi anh đi Giúp cho mùi anh mùi dân Cứ anh chỉ lại chanh đi Giúp mình hòa tên dì rôm anh chanh Anh ta lại cho việc nông cho mùi dân Giúp cho tên mùi anh đi Anh chanh anh ta lại cho mùi dân Giúp cho việc nông cho mùi dân Ôi trời anh Anh ngủ Mình em thấy cứ chết đà Xếp mẹ bếch bình tế ra bộ anh Thấy tệ phải đá tệ bán à Hời Lộ Chắc mà tạm dừng Bạn Sa xong cực Lực lực của ta Ô cứ lực của ta đã bàn này nông Cậu lần Ô cứ lực của ta
ួយយល់ថាយើងនិយាយកុហកឯងទៀតមែនទេខ្ញុំមិនហ៊ានទេប៉ុន្តែខ្ញុំមកឃើញលោកគ្រូតាដល់តបភ្នែកពិតជាមានសំណាក់មួយជាតិហើយលោកគ្រូតាលោកគ្រូតាឃើញទេចាំខ្ញុំទៅយកហាត់ព្រមមកជួយគ្រូតាណាអេមិនបាច់ទេអាយ៉ាខាងត្រូវថ្ងៃយូរហើយគេម្នាក់នោះត្រូវឯងចុចជីបចោចចោចតាមកំណត់ធីរបស់គេមួយយាមក្រោយនឹងអឹងខ្លួនវិញដល់ពេលនោះគេនៅតែមកតាមអុកលោកឯងដល់ពេលនោះឯងវាយជាមួយគេគេប្រកាសជាចុះពីភូមិតាមស្រួលហើយពេលដែលឯងបង្ក្រាបគេឯងត្រូវតែបង្ខំឲ្យគេស្បត់ចំពោះរូបរបស់យើងដាច់ខាតមិនឲ្យផ្សព្វផ្សាយចេញទៅក្រៅទេខ្ញុំយល់ហើយគ្រូតាប៉ុន្តែលោកគ្រូតាអមមិនខ្ញុំប្រយុទ្ធមួយឆ្នាំគេគឺវាយនៅពេលគេភ្លេចខ្លួនប៉ុណ្ណោះបើពិតជានិយាយពីក្បាច់ដើមវិញខ្ញុំខ្លាចតែប្រយុទ្ធមួយឆ្នាំគេទេឯងត្រូវចាំឯងជាសិស្សរបស់យាយពុជជាការពិតយើងមិនត្រូវបង្ហាត់ដូចគុណដល់ឯងទេពីព្រោះកាលពីមុនយើងធ្លាប់បានស្បុតថាដរាបណាយើងនៅរួមគឺមិនប្រយុទ្ធជាមួយគេជាដាច់ខាតថ្ងៃនោះយើងសាកល្បងក្បាច់ដើរជាមួយឯងគេចង់ប្រាប់ឯងថាឯងប្រាស្មិតស្រីបរិសុទ្ធ19ស្មិតរបស់បហុស័កមិនល្អណាស់ណាទេបើមិនចឹងទេយើងមិនអាចផ្ទាត់ដើរចេញពីក្នុងដៃរបស់ឯងរឿងដល់ថ្នាក់នេះទៅហើយយើងមានតែខ្ចីដៃរបស់ឯងមិនដេញធានពកគួងឲ្យចុះចេញពីភ្នំនឹងឲ្យគេស្បត់ថារសាការសំណាក់ឯងមកតាមយើងឯងគំនូរក្បាច់ដើររបស់បហុស័កនៅលើជញ្ជាំងទាំងនេះឯងបានមួយចាំស្ទុតអស់ហើយប៉ុន្តែនៅពេលដែលឯងសម្ដែងចេញមកបែរជាមិនល្អតលទៅសោះហើយអាចនឹងយឹកពុជជាពិតជាអត់ចេះអីមែនការពិតឯងជាមនុស្សដែលមានទឹកកសល់ខាងគុណដើមបែរជាត្រូវគេបង្ហាត់ឡើងដូចមនុស្សឈួតអស់អញ្ចឹងលោកគ្រូតាជាលោកគ្រូខ្ញុំខ្ញុំហាត់ជាមួយលោកទេអាយ៉ាលោកមកដូចកូនក្មេងជាមួយយើងផងខឹងជាងជាលោកគ្រូឯងនេះយើងលោកអញ្ចឹងយើងមិនជាគេទេគេហៅយើងថាជាគ្រូពូយើងហៅគេថាល្អិតប៉ុណ្ណឹងបានទេហើយតើលោកគ្រូតាមកជាលោកគ្រូខ្ញុំលោកគ្រូតាចောက်ខ្ញុំធ្វើអីទៅខ្ញុំប្រឹងធ្វើណាអេឥឡូវធ្វើដូចជាយើងអង្វរឯងឲ្យហាត់វិជ្ជាគុំពីយើងអញ្ចឹងក្បាច់ដើមទាំងអស់នេះគឺជាក្បាច់កម្ពូលរបស់បហុស័នយើងប៉ុន្តែភាគច្រើនបាត់បង់អស់ហើយលោកគ្រូឯងក៏ដឹងព្រឹងនេះដែរសាច់ស្មៀកពឹកមិនទៅអស់ចាស់ប៉ុន្តែដល់ពេលសម្ដែងចេញចេះតែត្រូវគេបំបែកបានតាមគំនិតរបស់លោកគ្រូតាគេចង់ឲ្យសាច់ស្មៀកលីឡំជួបគ្នាសត្រូវគឺបំបែកឡើងបានហ្នឹងមែនទេអាចមកឯងពិតជាឆ្លាតវិញមែនឆាប់យល់ឆាប់ដឹងពួកអ្នកខ្លាំងរបស់បបិសាចក៏ជាមនុស្សអស់ចាស់ដែរសុទ្ធតែជាមនុស្សដែលមានប្រាជ្ញាឆ្លៀវវៃពួកគេអាចបកស្រាយស្នេហ៍របស់បាក់ដើមភូមិ5ចេញយ៉ាងច្បាស់លាស់ប៉ុន្តែពួកគេអត់ដឹងថាទោះជាវិជ្ជាជីវៈខ្លាំងប៉ុណ្ណាក៏ដោយក៏មិនអាចទប់ទល់នូវបាយកលកលិយុននូវអន្តៈរបស់គេដែរបើសិនជាយើងធ្លាក់ចូលក្នុងអន្តៈកលិយុនដែលគេរៀបចំទោះជាវិជ្ជាជីវៈខ្លាំងពូកែប៉ុណ្ណាក៏ដោយក៏មិនអាចបញ្ចេញបានដែរពិតជាព្រឹទ្ធាចារ្យបបិសាចមែនលោកពូត្រង់និយាយនេះគឺជាការពិតតបដល់ភូមិទី5យើងពិតជាប្រគត់ចាំងគេនេះសម្រាប់គេមែនមនុស្សជាពេលលោកពូតំយំទៅហើយទេគេយ៉ាងលឿនឆុងឈប់គិតប្រៀបប្រាស់ទៀតតែមិនយល់ទៀតធៀបប្រគងដល់ខ្លួនឯងបើឯងនៅតែគិតប្រៀបប្រាស់ទៀតមានពេលណាហើយវិជ្ជាគុណបើគិតតាមវិជ្ជាគុណពួកព្រឹទ្ធាចារ្យរបស់បពិស័យក៏អត់ដឹងពីកលិះកំពូលនៃវិជ្ជាគុណដែរពួកគេអត់ដឹងថាសាច់ស្និតគឺងប់អ្នកបញ្ចេញសាច់ស្និតគឺរស់ស្វិតងប់អាចបំបែកបានស្វិតរស់រវើកបើសិនជាបានជួបគឺប្រកបជាជាប់ដៃជាប់ជើងត្រូវគេស្ងាត់តាមអំពើចិត្តត្រូវចាំឲ្យច្បាស់អសរុបក្បាច់គុណអាចហាត់ដោយរស់រវើកបញ្ចេញសាច់ស្មៀតក៏អាចបញ្ចេញដោយរស់រវើកដែរទោះជាយ៉ាងណាក៏ដោយទោះជាឯងហាត់ដល់កំពូលចេះរកមើលស្មៀតប៉ុន្តែដល់ពេលជប់អ្នកខ្លាំងក៏នៅតែគេអាចបំបែកបានដែរយល់ហើយត្រូវតែរៀនឲ្យរស់រវើករៀនឲ្យរស់រវើកគ្រាន់តែជាជំនាញទី1ឯងត្រូវតែធ្វើឲ្យដល់ថ្នាក់បញ្ចេញដៃអត់មានសាច់ស្មៀតទៅអាចឈានដល់កម្រិតកម្ពស់របស់ជើងខ្លាំងអមមីអេនឌីថា
សាច់ឈើលីឡងគ្នាស្ត្រីមិនអាចបំបែកបាននិយាយត្រូវតែពាក់កណ្ដាលទៅប៉ុណ្ណោះបើសិនជាមិនចង់ឲ្យគេបំបែកបានគឺមិនមែនលីឡងគ្នាទេគឺអត់មានសាច់ស្និទ្ធបើឯងលីឡងសាច់ស្និទ្ធគ្រប់ប្រភេទសាច់ស្និទ្ធរវាងសាច់ស្និទ្ធគឺមានចន្លោះស្ត្រីមិនឈ្លានទៅពេលឯងមានចន្លោះដូច្នេះត្រូវតែមានភាពអត់ចន្លោះតើស្ត្រីអាចបំបែកឯងបានដោយរបៀបម៉េចអត់មានសាច់ស្និទ្ធផងបំបែកមានកើតទេឯងឆាប់បំបីស្នៀតរបស់យើងទៅនេះមិនចាត់ទុកថាសាច់ស្នៀតទេដូច្នេះបំបីមិនកើតទេដូច្នេះបញ្ជាក់ថាចង់ហាន់សាច់ត្រូវតែមានសាច់ចង់កាប់អុកត្រូវតែមានអុកស្ត្រីចង់បំបីដៅរបស់ឯងក៏តែឯងមានក្បាច់ដៅឲ្យគេបំបីទៅបានឧទាហរណ៍មានមនុស្សម្នាក់មិនដែលធ្លាប់ហាត់វិជ្ជាគុណគេលើកដៅគ្រវីផ្ដេសផ្ដាស់កាប់ផ្ដេសផ្ដាស់ឯងឃើញហើយឮហើយក៏ទីមិនត្រូវថាតមកទៀតគេចង់ចាក់ត្រង់ណាទោះជាអ្នកដែលចេះក្បាច់ដ៏កំពូលក៏មិនអាចបំបីសាច់ស្នៀតគេបានដែរប៉ុន្តែអ្នកដែលមិនដែលហាត់វិជ្ជាគុណពិតមានតែអត់មានសាច់ស្នៀតតែបែរជាត្រូវគេផ្ដួលយ៉ាងងាយក្បាច់ដើរដ៏កំពូលពិតប្រាកដគឺថាតើតើយើងមើលទៅអាចដឹងពីកលឹះក្នុងសាច់ស្នៀតរបស់គេបន្ទាប់មកយើងមកចេញដៃតែអត់មានស្នៀតគេអត់មានជួយបាយបំបីសាច់ស្នៀតចុះបើសិនស្ត្រីអត់មានសាច់ស្នៀតនោះបើអញ្ចឹងគេជឿខាងលេខ1ហើយពួកឯងទាំងពីរអ្នកប្រយុទ្ធគ្នាមានពេលខ្លះគេខ្លាំងមានពេលខ្លះឯខ្លាំងជាងគេលើលោកនេះពិបាកនឹងបានជួបមនុស្សបែបនេះណាមួយជីវិតយើងបានជួបតែ3នាក់គត់3នាក់ណាមួយបានចែកជាឆ្អែឬគេម្ល៉េះឯខំទៅហាត់ក្បាច់ដើរឯទៅអាយ៉ាល្អណាស់ល្អណាស់អេហើយអត់មានខុសទេហើយអត់មានខុសទេការពិតឯធ្វើឲ្យយើងសប្បាយចិត្តណាស់ហ៎បន្តែលេពេលវេលាតិចពេកឯងឆាប់យកស្នៀត34ស្នៀតដែលឯងហាត់នោះបញ្ចូលគ្នាទៅហាត់ឲ្យបានសម្រេចបន្ទាប់មកបំភ្លឺសាច់ស្នៀតនោះចោលទាំងអស់មួយស្នៀតក៏មិនអាចចាំបានដែរហើយប្រើស្នៀតដើរបរិសានដែលឯងបានហាត់នោះទៅໄວជាមួយធៀមពកគួងទៅបាទលោកគ្រូតាលីងហ៊ូឆោងឯងឆាប់ចេញមកយើងប្រកួតគ្នាទៀតលោកគ្រូតាលោកគ្រូថាមើលមីនីងខ្ញុំសម្លេចក្បាច់ដើរកាប់ប្រតិប្រាសអាចទប់ទល់នឹងកម្រិតរបស់គេបានទេមិនអាចទប់ទល់បានទេទប់ទល់មិនបានអញ្ចឹងគិតយ៉ាងម៉េចបើទប់ទល់ជាមួយគេមិនបានគុំទប់ទល់អីទប់ទល់មិនបានគុំទប់ទល់ហើយខ្ញុំយល់លោកគ្រូតាលោកតានិយាយថាបើគេចង់ឲ្យខ្ញុំចុះពីភ្នំគឺប្រកាសជាមិនសម្រាប់ខ្ញុំទេចំណែកខ្ញុំមិនបាច់យកពីស្នៀតកម្រិតរបស់គេទេគិតតែបវៃលោកទៅបានណាមានទេលោកគ្រូទេអីស្មានតែយើងពិតជាមិនហ៊ានសម្រាប់ឯងទេពីប្រគំអីមួយនេះបែកខ្ញុំទៅបួងឡើងហូរឈាមរួចទៅយ៉ាងម៉េចខ្ញុំទៅតែសម្រាប់លេងចេះចាក់ខ្ញុំសម្រាប់ហើយថ្ងៃស្អែកខ្ញុំកំដៅលេងណាអង្គុយលីសិនទេអាយ៉ាលោកគ្រូតាអាចរានីផ្លាប់ដូចកំណត់ទេលេងមែនតើហើយឥឡូវខ្ញុំគួរធ្វើយ៉ាងម៉េចសំណងណាឯងពិតជាពេលវាបានមួយថ្ងៃមួយយប់តាមយើងយល់យប់នេះឯងមិនបាច់ទេទេយើងប្រើរយៈពេលមួយយប់បង្ហាត់ឯងបីស្នៀតនៅទៅឯងឆ្លាតណាប៉ុន្តែមិនដឹងជាឯងឆ្លាតមែនទេឬក៏ឆ្លាតខ្លាំងខ្លាយបើសិនជាឯងឆ្លាតមែនទេក្នុងពេលមួយយប់អាចហាត់បានបីស្នៀតបើសិនជាឯងឆ្លាតខ្លាំងខ្លាយអន់ប្រាជ្ញាអញ្ចឹងស្អែកនេះឯងនឹងអាចប្រយុទ្ធជាមួយធានពកគុណទីឯងចុះចាញ់គេទៅហើយចុះពីភ្នំទៅជាមួយគេទៅបីក្បាច់ឯងឯងស្មន់តែក្នុងមួយយប់ហាត់បីស្នៀតជាការងារស្រួលណាស់មែនទេតែទេខ្ញុំមិនមែនចូលនិយាយអញ្ចឹងទេបើសិនក្នុងពេលមួយយប់ខ្ញុំហាត់នឹងចែកបីក្បាច់នេះទេខ្ញុំសុខចិត្តឲ្យគេកោកខ្ញុំមកកបិតឲ្យស្លាប់តែម្ដងមិនចុះចាញ់ចុះពីភ្នំជាមួយគេទេក្បាច់ដើរបីស្នៀតនេះមិនមែនធម្មតាទេបើសិនជារយៈពេលមួយយប់បង្ហាត់គេដល់ទៅបីស្នៀតគឺបង្ខំគេទៅយ៉ាងក
ជាបណ្ដោះអាសន្នកុំអាហត្តិយើងហាត់ក្បាច់ទី1និងក្បាច់ទី3ទៅគ្រាន់តែក្បាច់ទី1គឺមានការប្រែប្រួលបីរយ60ប្រភេទទៅហើយបើសិនជាការប្រែប្រួលមួយនៅក្នុងនោះសំដៅមិនបានល្អអញ្ចឹងក្បាច់ទី3ឯងមិនចាប់បាច់ហាត់ទេពិបាកខ្លាំងណាស់មានមិនវិលវិញមិនផ្ដេផ្ដាស់ចំពោះមនុស្សដូចគ្នាមនុស្សដូចគ្នាកោមកជីវិតជំនាញ ក៏ទៅជាគោក៏ទៅជាងោឆោទៅជាឈោអាត្រឹតបដូរមេឃភ្លើងមេឃភ្លឺបដូរទៅជាព្រលឹមពេលព្រលឹមបដូរពេលថ្ងៃខ្យល់នឹងផ្គរប្រែប្រួលភ្នំនឹងធ្លុកទឹកប្រែប្រួលទឹកនឹងភ្លើងប្រែប្រួលមេឃដីទៅគោះគ្នាបីថែមជា5ថែមជា9អាចុកយើងហាត់នឹងស្មៀតប្រើរយៈពេល